អរគុណព្រះអង្គសម្រាប់ពេលវេលាដែលយើងអាចជួបគ្នាដើម្បីថ្វាយបង្គំព្រះអង្គនៅល្ងាចនេះខ្ញុំជឿថាប្រវត្តិមានរបស់ព្រះគឺគង់នៅជាមួយយើងទាំងគ្នានៅពេលដែលយើងថ្វាយបង្គំយើងមានអារម្មណ៍នៃប្រវត្តិមានរបស់ព្រះនៅក្នុងជីវិតរបស់យើងនេះគឺជាចំណុចសំខាន់ដែលយើងទាំងគ្នាបានមកទីនេះហើយរួមគ្នាថ្វាយបង្គំព្រះអង្គហើយសូមចាំប្រភេទខ្ញុំផ្លេតខ្ញុំបើកកាពីសិនលោកអ្នកទាំងគ្នាសុខសប្បាយបាទហើយលោកអ្នកដែលនៅតាមអនឡាញសុខសប្បាយដែរអត់បាទសុខដែរបាទគុណខ្ញុំជឿថាលោកអ្នកទាំងគ្នាសុខសប្បាយពីព្រោះព្រះជាម្ចាស់ជាព្រះដែលប្រទាននៅសេចក្តីសុខដល់យើងទាំងគ្នាជាងគេយើងគិតថាវាពិបាកនៅក្នុងការធ្វើឲ្យជីវិតរបស់យើងសុខសប្បាយប៉ុន្តែអំណរសេចក្តីសុខសាន្តគឺជាអំណោយដែលមកពីព្រះជាម្ចាស់ជាជម្រើសដែលយើងជ្រើសរើសដើម្បីទទួលពីព្រះអង្គផ្ទាល់សម្រាប់ជីវិតរបស់យើងយើងមើលយើងចង់ថ្ងៃនេះយើងនឹងសិក្សាអំពីការខ្ជាប់ខ្ជួនក្នុងផ្លូវដែលយើងជ្រើសរើសដើរនៅក្នុងជីវិតរបស់យើងថាយើងត្រូវខ្ជាប់ខ្ជួនបែបណាយើងដឹងហើយថាពេលដែលយើងចាប់ដើមជឿព្រះអង្គយើងបានជ្រើសរើសផ្លូវមួយសម្រាប់ជីវិតរបស់យើងផ្ទាល់ប៉ុន្តែការជំនឿមិនត្រូវបានបញ្ចប់នោះទេជំនឿត្រូវបន្តរហូតដល់ពេលដែលយើងលាចាកចេញពីលោកនេះទៅជាដំណើរការមួយដ៏វែងឆ្ងាយសម្រាប់យើងទាំងគ្នាដើម្បីឲ្យយើងអាចទទួលបាននៅអ្វីដែលព្រះជាម្ចាស់ត្រៀមសម្រាប់ជីវិតរបស់យើងម្នាក់ម្នាក់បើសិនណាជាយើងមិនខ្ជាប់ខ្ជួននៅក្នុងដំណើររបស់យើងរហូតដល់ទីបញ្ចប់ទេវាប្រហែលជាយើងក៏ពិបាកនឹងទទួលអ្វីដែលព្រះជាម្ចាស់ត្រៀមសម្រាប់ជីវិតរបស់យើងដែរយើងដឹងហើយថាយើងមិនមែនគ្រាន់តែរស់ដើម្បីលោកនេះទេប៉ុន្តែយើងរស់សម្រាប់លោកខាងមុខដែរយើងចង់បានជីវិតអកលយើងចង់បានសេចក្តីសុខនៅជាមួយព្រះជាម្ចាស់អកលជានិច្ចនោះគឺជាអ្វីដែលយើងប៉ងប្រាថ្នាបើយើងមើលនៅក្នុងសភៅថេសាឡូនីកខ្សែទី1យើងដឹងថាសភៅថេសាឡូនីកគឺលោកពូលបានសរសេរសម្បទនោះផ្ញើទៅអ្នកក្រុងថេសាឡូនីកឬក៏ក្រុមជំនុំនៅក្នុងក្រុងថេសាឡូនីកហេតុអីបានជាលោកពូលសរសេរសម្បទនឹងផ្ញើទៅអ្នកក្រុងថេសាឡូនីកនៅឆ្នាំ50ជាងលោកពូលបានធ្វើដំណើរទៅក្រុងថេសាឡូនីកជាក្រុងមួយដែលនៅសម័យនោះធំជាក្រុងមួយធំហើយមានអ្នកជំនួញមានអ្នកប្រាជ្ញមានអ្នកដែលមានចំណេះដឹងខ្ពស់នៅក្នុងក្រុងថេសាឡូនីកនោះឯងដែលសម័យឥឡូវនេះនៅក្នុងប្រទេសក្រិចអញ្ចឹងលោកពូលបានទៅដើម្បីនាំព្រះបន្ទូលរបស់ព្រះដើម្បីចែកចាយទៅដល់ប្រជាជនដែលនៅក្នុងក្រុងថេសាឡូនីកមានជនជាតិមានសាសន៍ដទៃហើយក៏មានសាសន៍យូដាដែលរស់នៅក្នុងក្រុងថេសាឡូនីកដែរពេលដែលលោកពូលបានចែកចាយដំណឹងល្អចែកចាយអំពីព្រះបន្ទូលរបស់ព្រះដល់ពួកគេមានអ្នកខ្លះជឿសាសយូដាខ្លះជឿហើយសាសយូដាខ្លះមិនជឿព្រះបន្ទូលរបស់ព្រះអង្គសាសយូដាដែលមិនជឿគេបានបៀតបៀនលោកពូលហើយបណ្ដេញលោកពូលចេញពីក្រុងថេសាឡូនីក
លោកពូលក៏សម្រេចចិត្តធ្វើដំណើរទៅក្រុងកូរិនថូសនិងក្រុងអាថែនដើម្បីនាំដំណឹងល្អទៅដល់អ្នកក្រុងដែលនៅកន្លែងនោះប៉ុន្តែពេលដែលលោកពូលកំពុងតែចែកចាយព្រះបន្ទូលនៅក្រុងកូរិនថូសនិងក្រុងអាថែនលោកពូលចាប់ផ្ដើមនឹកឃើញអំពីអ្នកជឿដែលនៅក្នុងក្រុងថេសាឡូនីកចិត្តរបស់លោកពូលអត់ស្ងប់សុខដោយសារតែលោកពូលខ្លាចអំពីការដែលពួកគេនឹងបាត់ជំនឿហើយចាកចេញពីព្រះជាម្ចាស់អញ្ចឹងលោកពូលក៏សម្រេចចិត្តសរសេរសម្បត្តិនេះផ្ញើមកអ្នកក្រុងថេសាឡូនីកលោកបានសរសេរពីការបើយើងមើលពីជំពូកទី1ជំពូកទី2ជំពូកទី3យើងឃើញអំពីការលើកទឹកចិត្តរបស់លោកពូលចំពោះអ្នកក្រុងថេសាឡូនីកផ្ទាល់បើយើងមើលពីជំពូកទី4លោកពូលនិយាយអំពីការដែលយាងត្រឡប់មកវិញរបស់ព្រះយេស៊ូវគ្រីស្ទជាការដែលព្រះអង្គនឹងលើកប្រជារាស្ត្រដល់ប្រសិទ្ធរបស់ផងឡើងលោកពូលនិយាយអំពីគោលដៅដែលយើងត្រូវដើរទៅនៅក្នុងជីវិតរបស់យើងហើយបើយើងមើលជំពូកទី5យើងឃើញអំពីលោកពូលប្រាប់យើងពីរបៀបដែលយើងត្រូវរស់នៅលើផែនដីនេះឯងឥឡូវយើងមើលនៅក្នុងជំពូកទី5ខទី12ទៅដល់ខទី14លោកពូលបានប្រាប់លោកពូលបានសរសេរថាបងប្អូនអើយយើងសូមអង្វរបងប្អូនឲ្យចេះគោរពអស់អ្នកដែលធ្វើការនឿយហត់ក្នុងចំណោមបងប្អូនជាអ្នកនាំមុខបងប្អូនក្នុងមាគាព្រះអម្ចាស់និងអប់រំបងប្អូនចូលត្រូវលើកតម្លៃបងប្អូនទាំងនោះឲ្យបានខ្ពស់បំផុតទាំងមានចិត្តស្រឡាញ់ដោយយល់ដល់កិច្ចការដែលគេបំពេញនោះផងត្រូវរស់ឲ្យរស់នៅឲ្យបានសុខជាមួយគ្នាបងប្អូនអើយខ្ញុំសូមដាស់តឿនបងប្អូនថាចូលប្រមានអស់អ្នកដែលរស់គ្មានសណ្ដាប់ធ្នាប់ចូលសម្រាលទុកអស់អ្នកដែលបាក់ទឹកចិត្តជួយទ្រទ្រង់អស់អ្នកទន់ខ្សោយនិងមានចិត្តអត់ធ្មត់ចំពោះមនុស្សទូទៅផងលោកពូលបានប្រាប់ទៅអ្នកក្រុងថេសាឡូនីកថាចូលលើកកិត្តិយសអស់អ្នកដែលបានបំពេញឬនាំដំណឹងល្អឬជួយយើងឲ្យចម្រើនឡើងឲ្យបានខ្ពស់បំផុតជួនកាលយើងឆ្ងល់ថាតើនោះគឺជាការដែលមនុស្សត្រូវលើកដំកើងមនុស្សផ្សេងទៀតឬក៏យ៉ាងណាប៉ុន្តែបើយើងមើលនៅក្នុងឃ្លាចុងនៃឃ្លានោះថាដោយយល់ដល់កិច្ចការដែលពួកគេបំពេញអញ្ចឹងពេលណាដែលយើងលើកដំកើងអស់អ្នកដែលចែកចាយព្រះបន្ទូលយើងលើកដំកើងអស់អ្នកដែលជួយយើងឲ្យចម្រើនឡើងនៅក្នុងព្រះអង្គម្ចាស់គឺយើងជល់ទៅដល់ព្រះបន្ទូលដែលគេបានចែកមកក្នុងជីវិតរបស់យើងគឺយើងឲ្យតម្លៃទៅដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលគេបានចែកឲ្យមិនមែនសំដៅទៅលើមនុស្សទេប៉ុន្តែសំដៅទៅលើព្រះបន្ទូលដែលគេនាំយកមកក្នុងជីវិតរបស់យើងផ្ទាល់អញ្ចឹងយើងបានលើកដំកើងពួកគេពីព្រោះពួកគេជាអ្នកដែលនាំព្រះបន្ទូលដែលមកឲ្យនៅក្នុងជីវិតរបស់យើងជួយស្ដារជីវិតរបស់យើងជួយកសាងជីវិតរបស់យើងជួយណែនាំជីវិតរបស់យើងដើម្បីឲ្យយើងរស់ត្រឹមត្រូវស្របតាមបំណងបហាទ័យរបស់ព្រះជាម្ចាស់ការដែលយើងលើកដំកើងពួកគេបង្ហាញអំពីមនសិការដ៏ត្រឹមត្រូវដែលមាននៅក្នុងជីវិតរបស់យើងផ្ទាល់បង្ហាញអំពីមនសិការដែលយើងមាននៅក្នុងនេះ
យើងមើលបើសិនណាបើយើងមើលនៅក្នុងសភុលោកបាទនៅក្នុងជំពូកទី4និយាយពីបរោះពីរនាក់គឺលោកកាអិនហើយនិងលោកអេបែលបើលោកអ្នកមានព្រះគម្ពីរលោកអ្នកអាចអានជាមួយខ្ញុំយើងមាននៅខទី9ប៉ុន្តែយើងចង់អានទៅដល់ខពីខទី7ទៅដល់ខទី9ខទី7បានចែងថាប្រសិនបើអ្នកប្រព្រឹត្តល្អអ្នកនឹងបានរីករាយឡើងវិញជាមិនខានផ្ទុយទៅវិញបើអ្នកមិនប្រព្រឹត្តល្អទេបាបក្រាបនៅមាត់ទ្វាររបស់អ្នកដើម្បីជំរុញអ្នកឲ្យអ្នកធ្វើតាមវាតែអ្នកត្រូវបង្ក្រាបវាវិញខទី8លោកកាអិនបបួលលោកអេបែលជាប្អូនទៅចំការលុះដល់ហើយលោកក៏ស្ទុះទៅប្រហារប្អូនឲ្យស្លាប់បាត់បង់ជីវិតខទី9ព្រះអម្ចាស់សួរទៅលោកកាអិនថាអេបែលប្អូនរបស់អ្នកនៅឯណាគាត់ទូលព្រះអង្គថាទូបង្គំមិនដឹងទេតើទូបង្គំជាអ្នកឃ្វាលប្អូនរបស់ទូបង្គំឬដូច្នេះយើងឃើញព្រះជាម្ចាស់បានប្រមានឬក៏មានព្រះបន្ទូលទៅកាន់អេបែលថាហេតុអីបានជាមុខអ្នកកំញើហេតុអីក៏អ្នកមួម៉ៅម្លេះនៅក្នុងជីវិតរបស់អ្នកហេតុអីបានជាអេបែលមួម៉ៅពីព្រោះតែដងវាយដែលព្រះជាម្ចាស់ទ្រង់មិនគប់បាតីដងវាយដែលយកទៅថ្វាយព្រះជាម្ចាស់គឺល្អប៉ុន្តែសូមឲ្យដងវាយនោះត្រឹមត្រូវស្របតាមបំណងបាតីរបស់ព្រះជាម្ចាស់យើងអាចធ្វើសេចក្តីល្អជាច្រើននៅក្នុងជីវិតរបស់យើងតើសេចក្តីល្អដែលយើងធ្វើនោះគឺជាបំណងបាតីរបស់ព្រះឬស្របតាមបំណងបាតីរបស់ព្រះដែរឬទេនោះគឺជាចំណុចសំខាន់ព្រះជាម្ចាស់ទ្រង់បានប្រាប់ទៅអេបែលថាហេតុអីបានជាអ្នកមួម៉ៅមនសការរបស់អេបែលបានប្រាប់ទៅអេបែលថាការទាំងអស់នោះមិនត្រឹមត្រូវទេបើអ្នកនៅធ្វើការទាំងអស់នេះអ្នកនឹងធ្លាក់ទៅក្នុងអំពើបាបតែបើអ្នកផ្លាស់ប្រែអ្នកផ្លាស់ប្ដូរអ្នកនឹងបានប្រសើរឡើងវិញនៅក្នុងជីវិតរបស់អ្នកផ្ទាល់ដូច្នេះអេបែលបានប្រព្រឹត្តការទាំងអស់នោះដោយសារតែអេបែលមិនស្ដាប់ព្រះបន្ទូលរបស់ព្រះឬក៏មិនស្ដាប់មនសការដែលមាននៅក្នុងចិត្តរបស់គេផ្ទាល់យើងដឹងហើយថាបើយើងមើលនៅក្នុងជំពូកទី3បន្ទាប់ពីមនុស្សធ្លាក់ទៅក្នុងអំពើបាបអ្វីដែលធ្វើឲ្យមនុស្សធ្លាក់ចុះបំផុតគឺបាត់បង់មនសិការនោះឯងមនសិការមនុស្សក៏ចាប់ដើមស្រអាប់ទៅមិនស្គាល់ពីអ្វីដែលត្រូវនិងអ្វីដែលខុសជួងកាលដឹងអ្វីដែលត្រូវនិងអ្វីដែលខុសប៉ុន្តែមិនអាចគ្រប់គ្រងខ្លួនឯងបានធ្វើអ្វីដែលខុសដូចលោកពូលបានថាខ្ញុំដឹងថាស្អីដែលល្អដែលត្រូវធ្វើនិងស្អីដែលមិនល្អដែលមិនត្រូវធ្វើប៉ុន្តែចិត្តរបស់ខ្ញុំតែងតែតោតន់ទៅរកអ្វីដែលមិនល្អនោះឯងពីព្រោះអីពីព្រោះតែនិស័យបាបឬក៏បាបនៅក្នុងជីវិតរបស់យើងបានតាក់ទាញយើងឲ្យក្របដណ្ដប់ទៅលើចិត្តគំនិតរបស់យើងហើយធ្វើឲ្យយើងធ្លាក់ទៅក្នុងការអាក្រក់នៅក្នុងជីវិតរបស់យើងផ្ទាល់អញ្ចឹងបានជាយើងត្រូវការព្រះដើម្បីឲ្យមនសិការរបស់យើងឲ្យព្រះអង្គបានមានព្រះបន្ទូលមកកាន់យើង
ហើយដើម្បីឲ្យយើងអាចជ្រើសរើសអ្វីដែលល្អនិងអ្វីដែលយើងដឹងថាអ្វីដែលល្អនិងអ្វីដែលមិនល្អហើយជ្រើសរើសធ្វើអ្វីដែលល្អនៅក្នុងជីវិតរបស់យើងផ្ទាល់ពេលដែលយើងនិយាយអំពីពាក្យមនសិការយើងនិយាយអំពីញាណនៃការដឹងថាអ្វីដែលត្រូវនិងអ្វីដែលមិនត្រូវដូច្នេះវាជាញាណមួយដែលព្រះជាម្ចាស់បានធ្វើឲ្យយើងដឹងប្រកាសថាអ្វីដែលត្រូវដែលយើងត្រូវធ្វើនិងអ្វីដែលយើងមិនត្រូវធ្វើអ្នកដែលមានមនសិការទន់ខ្សោយអ្នកដែលគ្មានទំនាក់ទំនងជាមួយព្រះជាម្ចាស់តែងតែជ្រើសធ្វើឬធ្វើអ្វីដែលមិនត្រឹមត្រូវដោយសារតែចិត្តរបស់ពួកគេតូតុនទៅរកការទាំងអស់នោះឯងដូច្នេះកាអ៊ីនចាប់ដើមពេលដែលព្រះជាម្ចាស់មានព្រះបន្ទូលទៅកាន់កាអ៊ីនហេតុអីបានជាអ្នកមួម៉ៅហេតុអីបានជាអ្នកមុខកញ្ញើបែបនោះបើអ្នកធ្វើល្អអ្នកនឹងបានប្រសើរឡើងតែបើអ្នកមិនធ្វើល្អទេបាបនឹងរុញអ្នកឲ្យធ្លាក់ចុះអ្នកនឹងធ្លាក់ចូលទៅក្នុងបាបនៅក្នុងជីវិតរបស់អ្នកអញ្ចឹងមនសិការរបស់កាអ៊ីនចាប់ដើមបង្ហាញបកកាអ៊ីនអំពីអ្វីដែលត្រូវនិងពីអ្វីដែលក្រប៉ុន្តែដោយសារតែបាបគ្របដណ្ដប់នៅលើចិត្តរបស់កាអ៊ីនកាអ៊ីនក៏ធ្លាក់ទៅក្នុងអំពើបាបបាបនៅក្បែរមាត់ទ្វារបាបនៅក្បែរចិត្តគំនិតរបស់យើងបាបនៅក្បែរជីវិតរបស់យើងផ្ទាល់ចាំពេលដែលយើងចាប់ផ្ដើមប្រហែសវានឹងធាក់យើងហើយទម្លាក់ចូលទៅក្នុងរណ្ដៅនោះឯងដូច្នេះគ្រប់ពេលយើងត្រូវដឹងអំពីការទាំងអស់នឹងឯងនៅក្នុងខទី9ព្រះជាម្ចាស់សួរទៅកាអ៊ីនថាអេបែលប្អូនរបស់អ្នកនៅទីណាហេតុអីបានជាព្រះជាម្ចាស់ទ្រង់សួរទៅកាអ៊ីនថាតើប្អូនរបស់អ្នកនៅទីណាតើព្រះអត់ដឹងថាអេបែលបានស្លាប់ហើយទេតើព្រះមិនមានសពញុញៀនដើម្បីដឹងការទាំងអស់នោះទេអេតើព្រះអង្គហេតុអីបានជាព្រះអង្គសួរទាំងអស់ហ្នឹងពីព្រោះព្រះអង្គចង់ឲ្យកាអ៊ីនកែប្រែចិត្តគំនិតឬភ្ញាក់ខ្លួនហើយត្រឡប់លុតជង្គង់អង្វរព្រះថាព្រះអង្គឲ្យទូបង្គំធ្វើខុសសូមលើកលែងទោសទូបង្គំសូមឲ្យទូបង្គំអាចត្រឡប់ទៅរកព្រះអង្គវិញនោះគឺជាបំណងផាតីរបស់ព្រះជាម្ចាស់សេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះមនុស្សមិនមែនគ្រាន់តែមាននៅសម័យហ្នឹងព្រះអង្គមានតាំងពីដើមមកប៉ុន្តែព្រះអង្គត្រូវការឲ្យយើងបែរទៅរកព្រះអង្គពេលដែលយើងដឹងថាខ្លួនខុសលុតជង្គង់បែរទៅទូលអង្វរទៅដល់ព្រះជាម្ចាស់ថាព្រះអង្គអើយទូបង្គំខុសហើយសូមព្រះអង្គជួយទូបង្គំឲ្យចាក់ចេញពីការទាំងអស់នោះផងបង្ហាញអំពីបំណងផាតីបង្ហាញអំពីព្រះហឫទ័យប្រណីសន្តោសរបស់ព្រះជាម្ចាស់ចំពោះយើងតើគ្នាព្រះជាម្ចាស់មានផាតីប្រណីសន្តោសចំពោះយើងទោះបីជាលោកអ្នកតើគ្នាបានប្រព្រឹត្តអីខុសក៏ដោយប៉ុន្តែព្រះអង្គនៅតែបើកផ្លូវសម្រាប់លោកអ្នកបើលោកអ្នកបានបែរបើលោកអ្នកបែរទៅរកព្រះអង្គលុតជង្គង់សារភាពនៅគ្រប់ទាំងអវ័យដែលអ្នកធ្វើចំពោះព្រះព្រះនឹងអត់ទោសឲ្យលោកអ្នកទាំងអស់គ្នាតែបើលោកអ្នកបន្តធ្វើអវ័យដែលលោកអ្នកធ្វើដែលមិនគប់ផាតីរបស់ព្រះបាបនឹងនៅមាត់ទ្វារអ្នកហើយធ្លាក់អ្នកឲ្យធ្លាក់ទៅកាន់តែជ្រៅទៅនៅក្នុងជីវិតរបស់អ្នកផ្ទាល់លោកពូលបានប្រាប់ទៅអ្នកក្រុង
Thessalonica ការដែលលើកតម្កើងអ្នកដែលផ្ដល់ព្រះបន្ទូលល្អគឺជាមនសិការមួយដ៏ត្រឹមត្រូវដែលឃើញអំពីអ្វីដែលល្អគួរតែតម្កើងឡើងនិងអ្វីដែលមិនល្អគួរតែដកវាចេញនៅក្នុងជីវិតរបស់គេផ្ទាល់លោកពូបានបង្ហាញប្រាប់តើមនុស្សអាចនឹងមានមនសិការល្អរបៀបណាគឺនៅពេលដែលគេមានទំនាក់ទំនងល្អជាមួយព្រះជាម្ចាស់យើងអាចចំណាយពេលអានព្រះបន្ទូលរបស់ព្រះអង្គយើងអាចចំណាយពេលអធិដ្ឋានចំណាយពេលនៅស្ងាត់ស្ងៀមជាមួយព្រះអង្គដើម្បីឲ្យយើងកាន់តែមានទំនាក់ទំនងជិតស្និទ្ធជាមួយព្រះអង្គផ្ទាល់បើយើងមើលនៅក្នុងលោកកបាត់ជំពូកទី1ខទី26ព្រះជាម្ចាស់បានមានព្រះបន្ទូលថាយើងបង្កើតមនុស្សជាតំណាងរបស់យើងមានលក្ខណៈដូចយើងដើម្បីឲ្យគេគ្រប់គ្រងលើអ្វីៗទាំងអស់ព្រះជាម្ចាស់បង្កើតមនុស្សឲ្យមានលក្ខណៈដូចព្រះអង្គជាតំណាងព្រះអង្គដើម្បីឲ្យមនុស្សអាចមានសិទ្ធិនៅក្នុងការតាក់ទងទៅព្រះជាម្ចាស់ឲ្យមនុស្សអាចមានទំនាក់ទំនងជាមួយព្រះជាម្ចាស់មានទំនាក់ទំនងជិតស្និទ្ធជាមួយព្រះជាម្ចាស់ព្រះអង្គមិនបានថាខ្ញុំបង្កើតគោខ្ញុំបង្កើតក្របីឲ្យមានលក្ខណៈដូចខ្ញុំជាតំណាងរបស់ខ្ញុំនៅលើផែនដីហ្នឹងព្រះអង្គមិនបានមានព្រះបន្ទូលបែបហ្នឹងទេពីព្រោះព្រះអង្គមិនចង់មានទំនាក់ទំនងជាមួយសត្វទាំងអស់ហ្នឹងទេសត្វទាំងអស់នឹងគ្រាន់តែជាផ្នែកមួយដើម្បីជួយដល់ជីវិតរបស់យើងតែប៉ុណ្ណោះឯងប៉ុន្តែអ្នកណាដែលជាអ្នកដែលសំខាន់បំផុតដែលព្រះជាម្ចាស់ចង់មានទំនាក់ទំនងជាមួយគឺលោកអ្នកទាំងអស់គ្នាហើយនិងខ្ញុំអាមែនលោកពូលក៏បានប្រាប់ទៅអ្នកក្រុងថេសាឡូនីកដែរដឹងហើយថាពេលដែលយើងមានមនសិការល្អគឺវាជាការល្អប៉ុន្តែការសម្រេចជ្រើសរើសធ្វើអ្វីដែលល្អនោះគឺជាការមួយដែលល្អប្រសើរថែមទៀតយើងត្រូវការឆន្ទៈល្អនៅក្នុងជីវិតរបស់យើងដើម្បីសម្រេចកិច្ចការទាំងអស់នោះឯងមានន័យថាយើងគួរតែមានបំណងនៅក្នុងការជ្រើសរើសធ្វើអ្វីដែលល្អប្រាថ្នាចង់ធ្វើអ្វីដែលល្អបើលោកអ្នកមើលទៅក្នុងព្រះគម្ពីរ1របាក្សត្រជំពូកទី4ខទី9នៅក្នុង1របាក្សត្រជំពូកទី4ខទី9និងខទី10និយាយពីមនុស្សម្នាក់ឈ្មោះយ៉ាបេសពេលណាដែលលោកអ្នកទាំងអស់គ្នាអានខគម្ពីរនេះលោកអ្នកនឹងសម័យឃើញអំពីការអធិដ្ឋានដ៏អស្ចារ្យរបស់លោកយ៉ាបេសអញ្ចឹងហ៎ប៉ុន្តែឥឡូវនេះយើងកំគិតពីការអធិដ្ឋានដ៏អស្ចារ្យរបស់លោកយ៉ាបេសយើងមើលអំពីរឿងនឹងវិញនៅក្នុងកាពីបានចែកថាលោកយ៉ាបេសជាមនុស្សដែលគេរាប់អានជាងបងប្អូនរបស់លោកម្ដាយរបស់គាត់បានដាក់ឈ្មោះថាយ៉ាបេសដោយពោលថាខ្ញុំបានបង្កើតកូននេះមកដោយឈឺចាប់មានន័យថាម្ដាយរបស់លោកយ៉ាបេសដាក់ឈ្មោះយ៉ាបេសដែលមានន័យថាអានំការឈឺចាប់អានំទុក្ខវេទនាដូចឯយ៉ាបេសនំការឈឺចាប់យើងមិនដឹងថាវាជាការឈឺចាប់ខាងរូបកាយឬការឈឺចាប់ខាងផ្លូវចិត្តឬក៏បាត់បង់អ្វីមួយដែលមាននៅក្នុងជីវិតរបស់ម្ដាយរបស់លោកយ៉ាបេសទេប៉ុន្តែយើងដឹងប្រកាសថាពេលដែលយ៉ាបេសកើតឡើងនំនៅការឈឺចាប់មកឲ្យម្ដាយរបស់លោកផ្ទាល់អញ្ចឹងបានជាលោកដាក់ថាអាឈឺចាប់ដោយសារតែគាត់នាំ
នៅការឈឺចាប់នាំនៅទុក្ខសោកមកដល់ម្ដាយនោះឯងប៉ុន្តែថាតើកំណើតនៃការឈឺចាប់របស់លោកយ៉ាបេសនេះតើវាជាការដែលនាំទៅរកជោគវាសនាដែលឈឺចាប់របស់យ៉ាបេសឬក៏យ៉ាបេសគួរតែផ្លាស់ប្ដូរការទាំងអស់នោះនៅក្នុងជីវិតយើងអាចបណ្ដោយខ្លួនយ៉ាបេសអាចបណ្ដោយអង្គុយយំទុកសោកនៅក្នុងជីវិតដោយសារតែលោកកើតមកឈឺចាប់ឬក៏អស់សង្ឃឹមនៅក្នុងជីវិតថាខ្ញុំជាមនុស្សដែលនឹងមិនមានប្រយោជន៍ទេខ្ញុំជាមនុស្សអត់តម្លៃខ្ញុំជីវិតរបស់ខ្ញុំនឹងក្លាយទៅជាមនុស្សដែលនាំការឈឺចាប់ទៅដល់មនុស្សផ្សេងទៀតជាច្រើនប៉ុន្តែបើយើងមើលឃ្លាដំបូងបានចែងថាមនុស្សដែលគេលោកយ៉ាបេសជាមនុស្សដែលគេរាប់អានជាងបងប្អូនរបស់លោកផ្ទាល់តើយ៉ាបេសបានធ្វើការអាក្រក់ឬធ្វើឲ្យមនុស្សជាច្រើនដែលនៅជុំវិញលោកឈឺចាប់ឬក៏លោកធ្វើការល្អនាំនៅសេចក្តីល្អទៅដល់មនុស្សជាច្រើនដែលនៅជុំវិញលោកយើងដឹងប្រកាសថាលោកយ៉ាបេសបាននាំនៅសេចក្តីល្អទៅដល់មនុស្សដែលនៅជុំវិញលោកនាំនៅអំណរទៅដល់មនុស្សនៅជុំវិញលោកអញ្ចឹងបានជាពួកគេរាប់អានលោកយ៉ាបេសគ្រប់គ្នាកំណើតមិនបានកំណត់នៃជោគវាសនារបស់យើងទេប៉ុន្តែការសម្រេចចិត្តរបស់យើងជាអ្នកដែលកំណត់ជោគវាសនានៅក្នុងជីវិតរបស់យើងផ្ទាល់ពេលដែលយើងសម្រេចចិត្តយើងគ្មានឆន្ទៈនៅក្នុងការធ្វើកិច្ចការល្អនៅក្នុងជីវិតរបស់យើងយើងនឹងនាំនៅជោគវាសនាដ៏អាក្រក់នៅក្នុងជីវិតរបស់យើងព្រះជាម្ចាស់តែងតែចង់ឲ្យលោកអ្នកទទួលបានអនាគតដែលល្អប្រសើរជោគវាសនាដែលល្អប្រសើរសម្រាប់លោកអ្នកតគ្នាប៉ុន្តែលោកអ្នកត្រូវមានឆន្ទៈល្អនៅក្នុងការធ្វើដើម្បីឲ្យសម្រេចការទាំងអស់នោះត្រូវមានសេចក្តីប៉ងប្រាថ្នាដ៏ល្អដើម្បីឲ្យសម្រេចកិច្ចការទាំងអស់នោះឯងបើលោកអ្នកគ្មានឆន្ទៈនៅក្នុងការធ្វើវាទេលោកអ្នកនឹងបរាជ័យនៅក្នុងជីវិតព្រះជាម្ចាស់ប្រទានជោគវាសនាល្អប្រទានអនាគតសម្រាប់លោកអ្នកនេះល្អប៉ុន្តែបើលោកអ្នកមិនដើរទៅទេលោកអ្នកនឹងមិនដែលទទួលអ្វីដែលល្អនៅក្នុងជីវិតរបស់លោកអ្នកទេលោកអ្នកនឹងក្លាយទៅជាមនុស្សអាឈឺចាប់ដោយសារលោកអ្នកអត់បានធ្វើកិច្ចការទាំងអស់ហ្នឹងលោកអ្នកនឹងនៅតែនាំនៅការឈឺចាប់ទៅដល់មនុស្សគ្រប់គ្នាដែលនៅជុំវិញលោកអ្នកទាំងអស់គ្នាលោកពូលបានប្រាប់ទៅអ្នកក្រុងថេសាឡូនីកសូមនាំនៅសេចក្តីល្អទៅដល់មនុស្សផ្សេងទៀតជួយទៅដល់អ្នកដែលបាក់ទឹកចិត្តជួយទៅដល់អ្នកដែលឈឺចាប់ជួយប្រមានទៅដល់អ្នកដែលធ្វើខុសដើម្បីឲ្យគេអាចកែប្រែចិត្តគំនិតហើយធ្វើសេចក្តីល្អនៅក្នុងជីវិតរបស់ពួកគេផ្ទាល់នោះគឺជាអ្វីដែលលោកពូលចង់ប្រាប់ហើយក៏ជាបំណងរបស់យើងទាំងគ្នាដែលជាអ្នកដែលជឿព្រះអង្គផងដែរនៅចំណុចទី3ដែលលោកពូលប្រាប់គឺត្រូវមានចិត្តអត់ធ្មត់ចំពោះមនុស្សទូទៅយើងអាចនិយាយបានថា patient endurance ពីព្រោះពាក្យថាអត់ធ្មត់ជាមួយនឹងពាក្យថាស៊ូទ្រាំគឺវានៅជាមួយគ្នាបើអត់ធ្មត់ហើយមិនស៊ូទ្រាំ
ក៏អត់អត់ធ្មត់មិនមានការស៊ូទ្រាំក៏វាមិនអាចកើតមានឡើងដែរមានន័យថាអត់ធ្មត់វានឹងបង្កើតគុណភាពនៅក្នុងជីវិតគឺស៊ូទ្រាំនៅក្នុងជីវិតនោះឯងចឹងបានជាយើងអាចបូកពាក្យនឹងបញ្ចូលគ្នា patience endurance អត់ធ្មត់ស៊ូទ្រាំនៅក្នុងជីវិតលោកពូលពីព្រោះយើងទាំងអស់គ្នាយើងដឹងថាលោកពូលដឹងថាអ្នកក្រុងថេសាឡូនីកនឹងជួបនៅការបៀតបៀននៅក្នុងជីវិតពីព្រោះលោកបានមានបទពិសោធន៍ហើយគេបណ្ដេញចេញពីក្រុងថេសាឡូនីកមិនឲ្យលោកប្រកាសព្រះបន្ទូលនៅក្រុងថេសាឡូនីកបើគេបណ្ដេញលោកពូលចេញតើតើគេនឹងធ្វើអីចំពោះក្រុមជំនុំដែលនៅក្នុងក្រុងថេសាឡូនីកពួកគេនឹងបៀតបៀនពួកជំនុំដែលនៅក្រុងថេសាឡូនីកផ្ទាល់ចឹងលោកពូលបានប្រាប់ថាត្រូវមានចិត្តអត់ធ្មត់ចំពោះមនុស្សទូទៅមិនមែនគ្រាន់តែពួកជំនុំប៉ុន្តែពួកអ្នកដែលនៅក្រៅក្រុមជំនុំផងដែរយើងដឹងហើយថាផលផ្លែខាងវិញ្ញាណទី4គឺអត់ធ្មត់នោះឯងវាបង្កើតឡើងចេញពីព្រះវិញ្ញាណដែលបង្កើតផលនៅក្នុងជីវិតរបស់យើងផ្ទាល់ដើម្បីឲ្យជីវិតរបស់យើងអាចតស៊ូឬក៏អាចប្រឈមនឹងបញ្ហាជាច្រើនដែលមាននៅក្នុងជីវិតរបស់យើងព្រះជាម្ចាស់ទ្រង់ដឹងអំពីការរងទុក្ខរបស់លោកអ្នកទាំងគ្នាដឹងអំពីបញ្ហាដែលលោកអ្នកទាំងគ្នាប្រឈមចឹងហើយបានជាព្រះអង្គដាក់ផលផ្លែខាងវិញ្ញាណចូលទៅនៅក្នុងជីវិតរបស់អ្នកគឺជាផលផ្លែនៃការអត់ធ្មត់លោកអ្នកព្រះអង្គដឹងថាគេនឹងបៀតបៀនលោកអ្នកដឹងថាគេនឹងធ្វើអាក្រក់ទៅលោកអ្នកលោកអ្នកមិនបាច់សួរទៅព្រះអង្គថាព្រះអង្គបានមើលទូបង្គំតែអត់អ្នកដែលនៅជិតផ្ទះទូបង្គំនឹងរកគួនទូបង្គំជារៀងរាល់ថ្ងៃព្រះអង្គដឹងពីការទាំងអស់នោះឯងប៉ុន្តែចឹងហើយបានជាព្រះអង្គបានដាក់ផលផ្លែនៃការអត់ធ្មត់ទៅក្នុងជីវិតរបស់លោកអ្នកតគ្នាកុំរអ៊ូតែអត់ធ្មត់ពីព្រោះហេតុអីហេតុអីបានជាលោកពូលប្រាប់ឲ្យអត់ធ្មត់លោកពូលប្រាប់ថាអត់ធ្មត់ហើយសម្លឹងមើលទៅគោលដៅនោះលោកអ្នកអាចរងចាំពេលដែលលោកអ្នកដាំល្ហុងឬក៏ដើមកូនល្ហុងមួយលោកអ្នកយកទៅដាំវានឹងមិនបង្កើតផលសម្រាប់លោកអ្នកនៅថ្ងៃស្អែកទេប្រហែលជា4 5ខែទៀតទើបបានវាមានផ្លែជឿដែរអត់ដូច្នេះលោកអ្នកត្រូវធ្វើអីលោកអ្នកត្រូវអត់ធ្មត់ថែរក្សាវាស្រោចទឹកវាក្រោបវាឬដាក់ជីវាហើយរង់ចាំរហូតទៅដល់វាផ្លែមែនទេដែលឮពាក្យមួយថាទៅហៀនដាំចកេរមិនដុះហេពីព្រោះគេតែងតែមូអើគេតែងតែផ្លាស់ប្ដូរពីកន្លែងមួយទៅកន្លែងមួយណាអញ្ចឹងគេដាំហើយគេដកយកតែដាំនោះហេគេដកយកតែដាំនោះណាហើយយើងណាជួនកាលយើងអញ្ចឹងដែរព្រោះយើងអត់អត់ធ្មត់ដាំវា3ថ្ងៃអត់មានផ្លែដកវាយកតែដាក់មកកន្លែងទៀតមើលថាវាល្អហើយដាំវាទៀតហើយទៀតអញ្ចឹងវានឹងមិនដែរផ្លែទេហើយប្រហែលជាវាមិនដុះដូចទៅហៀនដាំចកេះមិនដុះអញ្ចឹងណាដោយសារតែដកពីកន្លែងមួយទៅកន្លែងមួយទៅកន្លែងមួយយើងអត់អត់ធ្មត់សម្រាប់ការទាំងអស់ហ្នឹងឯងព្រះអង្គចង់ឲ្យយើងទាំងគ្នាមានគុណភាពនៃជីវិតមួយដែលប្រសើរបំផុតដោយសារតែយើងដឹងថាគោលដៅរបស់យើងគឺនឹងប្រសើរឡើងព្រះអង្គបានដាក់គោលដៅឲ្យយើងហ
ហើយដូច្នេះដើម្បីធ្វើដំណើរទៅកន្លែងគោលដៅនោះព្រះអង្គប្រាប់ថាយើងនឹងត្រូវឆ្លងជ្រោះឆ្លងព្រៃអញ្ចឹងហ៎ឆ្លងភ្នំមានភ្លៀងមានក្តៅដើម្បីឲ្យយើងអាចសម្រេចទៅដល់ការទាំងអស់នោះនៅក្នុងជីវិតរបស់យើងផ្ទាល់យើងអាននៅក្នុងខគម្ពីរយ៉ាកុបជំពូកទី5ខទី9បងប្អូនអើយមិនត្រូវរអ៊ូរទាំនឹងគ្នាទៅវិញទៅមកឡើយដើម្បីកុំឲ្យមានទោសត្បិតព្រះជាម្ចាស់ទ្រង់ជាចៅក្រមទ្រង់ឈរនៅមាត់ទ្វារស្រាប់លោកយ៉ាកុបបានប្រាប់ថាកុំរអ៊ូកុំរអ៊ូពីព្រោះការរអ៊ូមិនបង្កើតផលល្អសម្រាប់យើងនោះទេមានតែការស៊ូទ្រាំនៅក្នុងជីវិតរបស់យើងទើបបានបង្កើតផលល្អសម្រាប់ជីវិតរបស់យើងបើយើងមើលនៅក្នុងសភៅនាងរស់ទីបញ្ចប់នាងរស់បានក្លាយទៅជាអ្នកដែលទទួលដែលមានសម្បត្តិច្រើននៅក្នុងប្រទេសអ៊ីស្រាអែលហើយនាងបានក្លាយជាជីដូនរបស់លោកអេសាយដែលជាឪពុករបស់ដាវីតហើយនាងបានកាត់ឈ្មោះមានឈ្មោះនៅក្នុងបញ្ជីពូជពងសាវតារបស់ព្រះយេស៊ូវគ្រីស្ទដូច្នេះយើងដឹងប្រកបថាព្រះជាម្ចាស់មានគោលដៅមានជោគវាសនាដ៏ល្អសម្រាប់ជីវិតរបស់យើងប៉ុន្តែយើងត្រូវតែធ្វើដំណើរទៅដោយរួមជាមួយនឹងចិត្តអត់ធ្មត់និងការស៊ូទ្រាំនៅក្នុងជីវិតរបស់យើងដើម្បីឲ្យសម្រេចទៅដល់គោលដៅនោះខ្ញុំមិនប្រាប់លោកអ្នកតើគ្នាទេថាការដើរជាមួយព្រះជាម្ចាស់គឺជាផ្លូវមួយដែលស្រួលហើយសប្បាយជារៀងរហូតនោះទេការដើរជាមួយព្រះជាម្ចាស់ជាផ្លូវមួយដ៏ប្រសើរបំផុតពីព្រោះព្រះអង្គនឹងនាំអ្នកទៅដល់គោលដៅដ៏ពិតប្រាកដនៅក្នុងជីវិតរបស់អ្នកផ្ទាល់ពេលណាដែលយើងមានជួបនឹងបញ្ហាព្រះជាម្ចាស់ទ្រង់គង់នៅជាមួយយើងគ្រប់ពេលនោះគឺជាផ្លូវមួយដែលប្រសើរបំផុតសម្រាប់ជីវិតរបស់យើងគ្រប់ពេលព្រះអង្គនៅជាមួយយើងគ្រប់ពេលព្រះអង្គនឹងចាំជួយយើងគ្មានពេលណាមួយដែលព្រះជាម្ចាស់ទ្រង់បោះបង់ចោលលោកអ្នកនោះឡើយសូមងើបឈរឡើងទាំងអស់គ្នាយើងពិតជាក្អប្រគុណព្រះអង្គសម្រាប់ដំណើរនៃជីវិតរបស់យើងដែលយើងអាចមានឱកាសនឹងទទួលស្គាល់នឹងទទួលព្រះអង្គជាព្រះនៅក្នុងជីវិតរបស់យើងបើខ្ញុំនិយាយមិនខុសទេគ្មាននរណាម្នាក់កើតមកហើយមានបំណងប្រាថ្នាចង់ទទួលព្រះជាម្ចាស់នោះទេប៉ុន្តែដោយព្រះគុណរបស់ព្រះអង្គផ្ទាល់ព្រះអង្គបានត្រាស់ហៅយើងចេញពីលោកីយ៍ហើយមកឲ្យរួមនៅក្នុងក្រុមសាររបស់ព្រះអង្គផ្ទាល់នោះគឺជាប្រគុណដ៏អស្ចារ្យដែលធ្វើឲ្យយើងមានបទពិសោធន៍នៅក្នុងជីវិតមួយដែលមានព្រះជាម្ចាស់ចាំជួយយើងជារៀងរាល់ថ្ងៃដូច្នេះសូមបន្តដំណើរនេះត្រូវដឹងថាអ្វីដែលល្អនៅខាងមុខលោកអ្នកទាំងអស់គ្នាអនាគតដែលប្រសើរគឺនៅខាងមុខលោកអ្នកទាំងអស់គ្នាពេលដែលលោកអ្នកទៅដល់លោកអ្នកនឹងបានទទួលការទាំងអស់នោះសម្រាប់ជីវិតរបស់លោកអ្នកតគ្នា
អត់ធ្មត់ស៊ូទ្រាំមានឆន្ទៈល្អក្នុងការបន្តដំណើរទៅហើយត្រូវមានមនសិការនៅក្នុងការវិកវិនិច្ឆ័យពីអ្វីដែលត្រូវនិងពីអ្វីដែលខុសជ្រើសរើសយកអ្វីដែលត្រូវធ្វើនៅក្នុងជីវិតរបស់លោកអ្នកទាំងគ្នាអរព្រះបិតាដែលគង់នៅឋានសួគ៌គុណសូមអរប្រគុណនៅព្រះតីបណៃស្នោះទ្រង់អរប្រគុណនៅព្រះតីមេត្តាដែលព្រះអង្គមានសម្រាប់ទុំគុំរាល់គ្នាព្រះអង្គដែលជាសូមដាក់ប្រខាស់នៅលើបងប្អូនទុំគុំនៅទីនេះសូមឲ្យគ្រប់ម្នាក់ម្នាក់បានមានអារម្មណ៍នៃប្រវត្តិដែលមានរបស់ព្រះអង្គនៅគង់ក្នុងជីវិតរបស់គេផ្ទាល់សូមដឹកនាំជីវិតរបស់គេជួយពួកគេឲ្យគេអាចឆ្លងកាត់នៅគ្រប់ទាំងបញ្ហាហើយធ្វើដំណើរទៅដល់គោលដៅដែលព្រះជាម្ចាស់ដឹកនាំនិងប្រទៀនរៀបចំសម្រាប់ជីវិតរបស់ពួកគេផ្ទាល់បងដែលជាព្រះគុណសូមលើកបងប្អូនទូទាំងគុំនៅទីនេះថ្វាយផ្ដាច់ទៅដល់ទ្រង់ក្នុងព្រះនាមរបស់ម្ចាស់យេស៊ូវគ្រីស្ទអាមែនហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ